យើងគិតថាប្រទេសដែលមានអាវុធនុយក្លេអ៊ែរប្រហែលជាប្រទេសដែលជាអ្នកមានហើយប្រជាជនរស់នៅសុខសាន្តមានរបបត្រឹមត្រូវក្នុងការរស់នៅប៉ុន្តែសម្រាប់កូរ៉េខាងជើងរឿងដ៏ហួសចិត្តជាច្រើនត្រូវបានកើតឡើងដែលលោកអ្នកប្រហែលជាមិនដឹងនោះទេសួនកំសាន្តត្រូវបានបោះបង់ចោលនៅកូរ៉េខាងជើងបើសិនជាប្រទេសមួយមានកន្លែងសួនកំសាន្តនិងកន្លែងលេងសម្រាប់ក្មេងៗនោះបង្ហាញអំពីវឌ្ឍនភាពនិងសេរីភាពសម្រាប់ប្រទេសរបស់ពួកគេប៉ុន្តែសម្រាប់សួនកំសាន្តជាច្រើននៅកូរ៉េខាងជើងត្រូវបានបិទនិងហាមឃាត់ហើយទុកចោលធ្វើឲ្យធម្មជាតិចាប់ផ្ដើមបឺតជញ្ជក់យកទៅវិញម្ដងបន្តិចម្ដងបន្តិចទោះជាយ៉ាងណាក៏ដោយវាគឺជាអ្វីដែលយើងមិនគួរឲ្យជឿសម្រាប់ការបិទសួនកំសាន្តនិងកន្លែងកំសាន្តជាច្រើននៅក្នុងកូរ៉េខាងជើងក្មេងៗពួកគេមិនរីករាយកន្លែងដែលធ្លាប់តែមានភាពសប្បាយអ៊ូអរបែរទៅជាស្ងៀមស្ងាត់គ្មានមនុស្សទៅលេងហើយមើលទៅវាហាក់ដូចជាសេដ្ឋកិច្ចកំពុងតែធ្លាក់ចុះយ៉ាងខ្លាំងនៅពេលឥឡូវនេះការលាក់បាំងភាពក្រីក្រនៅទីជនបទប្រហែលជាយើងអាចមើលឃើញអាគារខ្ពស់ខ្ពស់និងវិមានដ៏ធំស្កឹមស្កៃនៅទីក្រុងភ្នំយ៉ាងប៉ុន្តែទោះជាយ៉ាងណាបើសិនជាយើងក្រឡេកទៅផ្នែកជនបទវិញនៅក្នុងប្រទេសកូរ៉េខាងជើងគ្រឿងបរិក្ខារក៏ដូចជាផ្ទះសម្បែងរបស់ប្រជាពលរដ្ឋពួកគេរស់នៅគឺមិនសមរម្យនោះទេគ្រឿងប្រើប្រាស់និងបរិក្ខារប្រើប្រាស់ផ្សេងៗនៅក្នុងផ្ទះគឺខ្សត់ខ្សោយខ្លាំងជាពិសេសសម្លៀកបំពាក់សម្រាប់ការពាររាងកាយពីរដូវរងាឬក៏រដូវក្តៅមិនត្រឹមតែប៉ុណ្ណោះគ្រឿងចក្រក្នុងការជំនួយផ្នែកកសិកម្មរបស់ពួកគេគឺមិនសូវមានច្រើនទោះបីជាពួកគេទទួលបានទិន្នផលក្នុងការធ្វើស្រែបានច្រើនប៉ុន្តែរបបនៃការទទួលបានពីចំណូលគឺតិចតួចខ្លាំងបំផុតដូច្នេះហើយនេះគឺជារឿងអាក្រក់សម្រាប់ប្រជាជននៅកូរ៉េខាងជើងដែលពួកគេកំពុងតែជួបប្រទះបញ្ហាយ៉ាងធ្ងន់ធ្ងរដូចជាខ្វះសម្ភារៈប្រើប្រាស់ក៏ដូចជាការយកចិត្តទុកដាក់ពីរដ្ឋាភិបាលក្មេងៗខ្វះអាហារូបត្ថម្ភដែលធ្វើឲ្យពួកគេមានមុខស្លេកស្លាំងពោះរបស់ពួកគេឡើងធំខ្វះអនាម័យក៏ដូចជាខ្វះការអប់រំជាច្រើនផ្សេងទៀតនេះហើយជាអ្វីដែលយើងត្រូវតែដឹងអំពីប្រទេសមួយនេះការបិទសិទ្ធិការកាន់សាសនានៅកូរ៉េខាងជើងនៅកូរ៉េខាងជើងការប្រមូលផ្ដុំសាសនាដោយសេរីគឺត្រូវបានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញរបស់កូរ៉េខាងជើងគឺត្រូវបានហាមឃាត់ជាពិសេសអ្នកដែលកាន់សាសនាគ្រឹះពួកគេគឺមិនអនុញ្ញាតឲ្យប្រជាជនក្នុងការប្រមូលផ្ដុំគ្នានិងនិយាយអំពីរឿងសាសនាឬក៏សិភើអ្វីមួយនោះទេបើសិនជាប្រជាជនទាំងអស់នោះចង់និយាយគ្នាពួកគេត្រូវតែរកកន្លែងស្ងាត់ដូចជាចូលទៅក្រោមដីឬបន្ទប់ដែលស្ងាត់ដាច់ស្រយាលហើយនិយាយគ្នាខ្សឹបខ្សួរតិចតួចបំផុតប៉ុន្តែបើសិនជាត្រូវរដ្ឋាភិបាលចាប់ជាប់វិញនោះពួកគេនឹងត្រូវបានធ្វើទរណកម្មហើយដាក់គុកពេលខ្លះទៀតវាអាចធ្ងន់ធ្ងរជាងនេះទៅទៀតនេះហើយជាអ្វីដែលយើងត្រូវតែមើលឃើញប៉ុន្តែនៅតែមានប្រជាជនមួយចំនួនធ្វើវាភាពខុសគ្នាដាច់ស្រឡះពីអ្នកមាននិងអ្នកដែលរស់នៅជនបទរបបលោកគីមចុងអ៊ុនឲ្យតម្លៃទៅលើក្រមទាហាននិងយោធាដូច្នេះហើយលោកគីមចុងអ៊ុនបានផ្ដល់សម្ភារៈទំនើបទំនើបក៏ដូចជាការយកចិត្តទុកដាក់ទៅលើក្រមទាហានរបស់គាត់ប៉ុន្តែសម្រាប់ប្រជាជនដែលរស់នៅជនបទវិញលោកគីមចុងអ៊ុនគឺមិនសូវបានយកចិត្តទុកដាក់នោះទេដោយពួកគេឆ្លៀកសម្លៀកបំពាក់ចាស់រហូតទោតែរហែកហើយពេលខ្លះសឹងតែគ្មានលុយទិញថែមទៀតផងប៉ុន្តែសម្រាប់ប្រជាជនក៏ដូចជាអ្នកដែលធ្វើការនៅក្នុងយោធា
ពិតជាមានមោទនភាពយ៉ាងខ្លាំងដោយពួកគេបានឲ្យតម្លៃទៅលើក្រុមយោធាឬកងទ័ពទាហានដែលការពារទឹកដីនិងប្រទេសជាតិរបស់ពួកគេដូច្នេះហើយនេះគឺជាភាពខុសគ្នានិងភាពផ្ទុយស្រឡះពីអ្នកមាននិងអ្នកក្រដែលអ្នកមានកងកម្លាំងយោធាដែលរស់នៅជាមួយនឹងតម្លៃខ្លួនខ្ពស់ហើយនឹងសម្ភារៈទំនើបខោអាវស្លៀកពាក់គ្រប់គ្រាន់ប៉ុន្តែសម្រាប់ប្រជាជននៅជនបទអ្នកក្រគឺពួកគេកាន់តែក្រទៅក្រទៅវេទនាដែលរដ្ឋាភិបាលនៅក្នុងប្រទេសនេះមិនយកចិត្តទុកដាក់នោះទេទីផ្សារលក់អីវ៉ាន់នៅកូរ៉េខាងជើងពិតមែនហើយប្រទេសមួយដែលពោពេញទៅដោយសេដ្ឋកិច្ចខ្លាំងគឺពួកគេសម្បូរបែបក្នុងការលក់របស់របរផ្សេងផ្សេងនៅក្នុងទីផ្សារប៉ុន្តែសម្រាប់កូរ៉េខាងជើងវិញបើសិនជាយើងដើរចូលទៅក្នុងផ្សារប្រហែលជាពិបាកក្នុងការទិញទំនិញខ្លាំងណាស់ដោយសារតែមានមុខទំនិញតិចតួចខ្លាំងហើយតូបជាច្រើនត្រូវបានបិទមិនត្រឹមតែប៉ុណ្ណោះមុខទំនិញនីមួយៗសុទ្ធតែថ្លៃកប់ពពកបើសិនជាប្រជាជនក្រីក្រប្រហែលជាមិនអាចទិញរបស់របរប្រណិតប្រណិតយកទៅប្រើប្រាស់នៅក្នុងផ្ទះរបស់ពួកគេបាននោះទេដូច្នេះហើយបានជាប្រជាជននៅជនបទពួកគេពិតជាពិបាកក្នុងការរស់នៅដូចជាសម្លៀកបំពាក់ត្រូវចំណាយលុយច្រើនក្នុងការទិញយកមកស្លៀកពាក់ដើម្បីការពារជាមួយនឹងធាតុត្រជាក់ខ្លាំងទោះជាយ៉ាងណាអ្វីដែលយើងអាចឃើញនិងសិក្សាអំពីកូរ៉េខាងជើងសេដ្ឋកិច្ចរបស់ពួកគេប្រហែលជាកំពុងតែជួបបញ្ហាដូច្នេះហើយយើងអាចកែប្រែខ្លួនពីសេដ្ឋកិច្ចខ្សោយមកសេដ្ឋកិច្ចខ្លាំងដោយការមើលឃើញពីចំណុចខ្វះខាតរបស់ខ្លួនឯងកុមារនៅក្នុងកូរ៉េខាងជើងពិតមែនហើយកុមារតែងតែចង់ជួបជាមួយមិត្តភ័ក្តិរបស់ពួកគេដើរលេងសប្បាយនិងរត់លេងជាពិសេសកាន់ប៊ិចកាតាបទៅសាលារៀនប៉ុន្តែនៅក្នុងតំបន់ខ្លះរបស់កូរ៉េខាងជើងកុមារមិនត្រូវបានកាន់សៀវភៅនិងកាតាបរបស់ពួកគេទៅសាលារៀននោះទេពួកគេត្រូវកាន់ឧបករណ៍ធ្វើស្រែដូចជាកាន់ចបបង្គីឬក៏សម្ភារៈផ្សេងៗទៀតក្នុងការជួយកិច្ចការងារពួកគេមិនបានទៅសាលាបង្ខំឲ្យធ្វើការធ្ងន់ធ្ងរដូចជាមនុស្សចាស់ទាំងថ្ងៃរហូតទោះតែពួកគេមិនអាចស្គាល់សំបីតែសៀវភៅទៅសាលារៀននេះហើយជាអ្វីដែលយើងមើលឃើញនៅក្នុងកូរ៉េខាងជើងនៅក្នុងតំបន់ក្រីក្រជាច្រើនប្រព័ន្ធផ្សព្វផ្សាយនៅកូរ៉េខាងជើងនៅកូរ៉េខាងជើងគឺมันមានប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិនោះទេដូច្នេះហើយការរៀបចំព័ត៌មានផ្សេងផ្សេងគឺផ្អែកទៅលើមេដឹកនាំទាំងអស់ឆ្លងកាត់ការត្រួតពិនិត្យរបស់មេដឹកនាំប៉ុន្តែទោះជាយ៉ាងណាក្នុងរបបមួយនេះប្រជាជនក៏នៅតែអាចលួចយកព័ត៌មានក្រៅប្រទេសចូលទៅក្នុងប្រទេសរបស់ពួកគេផងដែរប៉ុន្តែបើសិនជាមានការចាប់ជាប់អាចនឹងមានទោសធ្ងន់ទោះជាយ៉ាងណាការរត់ពន្ធកាសែតឬមួយក៏ DVDឬក៏ flash ដាក់ព័ត៌មានជាពិសេសការរត់ពន្ធ DVD ដែលជាខ្សែភាពយន្តភាគរបស់កូរ៉េខាងត្បូងយកចូលទៅក្នុងប្រទេសកូរ៉េខាងជើងពួកគេត្រូវតែមើលវាដោយសម្ងាត់ហើយអាចកំបាំងបំផុតគ្មានអ្នកណាបែកដំណឹងឬក៏មានព័ត៌មានតាក់ទងជាមួយនឹងការយករឿងភាគកូរ៉េខាងត្បូងចូលទៅក្នុងប្រទេសកូរ៉េខាងជើងបាននោះទេរថយន្តចាស់ៗត្រូវបានរកឃើញជាច្រើនកំពុងតែចរាចរនៅកូរ៉េខាងជើងបច្ចុប្បន្ននេះពិភពលោកមានបច្ចេកវិទ្យាជឿនលឿនការផលិតរថយន្តទំនើបៗជាច្រើនជាពិសេសរថយន្តដែលប្រើប្រាស់ជាមួយនឹងអគ្គិសនីប៉ុន្តែនៅកូរ៉េខាងជើងវិញគេអាចរកឃើញរថយន្តចាស់ៗដែលសល់តាំងពីមួយទសវត្សរ៍មុនកំពុងតែចរាចរយ៉ាងមមាញឹកនៅកូរ៉េខាងជើងមិនត្រឹមតែប៉ុណ្ណោះហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្លូវរថភ្លើងនិងផ្លូវផ្សេងៗទៀតជាច្រើនត្រូវបានរកឃើញថាមានភាពចាស់ទ្រុឌទ្រោមមិនល្អប្រណិតមិនមានភាពរលោងក្នុងការបើកបរនោះទេ
ដូច្នេះវាអាចបង្ហាញអំពីសេដ្ឋកិច្ចរបស់កូរ៉េខាងជើងមិនមានការរីកចម្រើនខ្លាំងនោះទេប៉ុន្តែហេតុអ្វីបានជាការរីកចម្រើនផ្នែកវិស័យយោធាក៏ដូចជាផលិតគ្រឿងអាវុធបំផ្លាញពិភពលោកបែរជាមានការរីកចម្រើនខ្លាំងទៅវិញមន្ទីរពេទ្យនៅក្នុងកូរ៉េខាងជើងជាទូទៅត្រូវបានគេដឹងថាមន្ទីរពេទ្យនៅក្នុងកូរ៉េខាងជើងគឺមានភាពចាស់គំរើខ្លាំងដែលប្រើប្រាស់អស់រយៈពេលជាច្រើនឆ្នាំមកហើយមិនមានការវិវត្តខ្លួនទៅកាន់សម័យទំនើបដោយពិភពលោកបច្ចុប្បន្ននេះនោះទេក្រែនៅក្នុងមន្ទីរពេទ្យគឺមានភាពចាស់ហើយមើលទៅដូចជាបុរាណមិនមានសម្ភារៈក្នុងការព្យាបាលទំនើបទំនើបខ្វះឱសថក្នុងការព្យាបាលហើយពេលខ្លះទៀតត្រូវបានគេដឹងថាសូម្បីតែប្រព័ន្ធទឹកស្អាតក៏ត្រូវបានខ្វះខាតសម្រាប់អ្នកជំងឺថែមទៀតផងដូច្នេះហើយប្រជាជននៅកូរ៉េខាងជើងប្រហែលជាពិបាកក្នុងការព្យាបាលជំងឺក៏ដូចជាមើលថែសុខភាពរបស់ពួកគេដោយសារតែបញ្ហាសុខភាពហើយថែមទាំងឧបករណ៍ក្នុងការប្រើប្រាស់ដើម្បីពិនិត្យជំងឺគឺមិនមានភាពទំនើបនោះទេវាពិតជាពិបាកខ្លាំងពិតមែន